ែកបាទ New Mexico WP បាទ Championship កាលពីឆ្នាំបាទ2004បាទមិនធម្មតាទេថ្ងៃនេះធ្វើការប្រកួតជាមួយនឹងកីឡាករ A ពុថងបាទទុបីណាក៏ដោយបាទពានរង្វាន់ជាតិបាទគឺបានទៅបាទកម្ពុជាយើងរួចទៅហើយប្រធានកីឡាកររបស់យើងបាទដណ្ដើមបានគេថា3គូឈ្នះ2គូហើយដូច្នេះពានរង្វាន់ជាតិបាទគឺបានទៅលើបាទកម្ពុជាយើងហើយបាទរសារទុកនៅក្នុងបាទទឹកដីម្ចាស់ក្បាច់គុណបុរាណខ្មែរបាទលោកម៉ៅសារសារភាពបាទឧបត្ថម្ភដល់កីឡាករអេវថងនៅទឹកប្រាក់100,000រៀលកម្មបាទទីកន្លែងកាដែលអភិបមិនទាន់កោះជួងបាទច្បាប់សូមបន្ថែមរង្វាន់អេបថងទៀតអុកញ៉ាពេជ្រសវនហើយច័ន្ទរនៅសារ៉ាអាមេរិកឧបត្ថម្ភកីឡាករអេបថង400,000រៀលចក្រងត្រៀមបាទត្រៀមធ្វើការប្រកួតនៅក្នុងទី6ទឹកទី1ទឹកទី1គូទី6បង្គោលក្រហមកីឡាករអេបថងជាកីឡាករនៃប្រជាជាតិកម្ពុជាបង្គោលគៀវកីឡាករ Manchester មកពីសហរដ្ឋអាមេរិកបាទឆ្វេងស្ដាំរហ័សហ៊ុនមែនតែន Manchester បាទកណ្ដាលកលឹងចង់មកជុំហើយសៃវៀនបាទបន្ទាត់ក្រៅមួយអេបថងដេញតាមបាទមានមានឱកាសទេបាទគាត់ចលោទេមួយជើងស្ដាំសិនបាល់បាច់ខ្ពស់មកស្ដាំទៀតបាទបាទលោមកស្ដាំវិញ Manchester បាទទាត់ក្រៅមួយជើងគាត់កំជគង់របស់កីឡាករ Manchester អេបថងចាប់កាច់បាត់ខ្ពស់ពូជាងកីឡាករអេបថងពូមែនតែនកីឡាករ Manchester បាទកំពស់ 1.95 ឯកីឡាករអេបថងរបស់យើងតែ 1.77 ទេបាទកលឹងទៀតក្បាច់កលឹងបាទស្ដាំក៏សេម្ដាយខុសទាត់ក្រោមបាទចាប់បាត់កែងបាទចេះកែងដែរបាទកីឡាករ Chester ជំគងរបស់កីឡាករ Chester បាទកំភ្លេដែរបាទកីឡាករ Chesterឯបន្ទោដកលីបន្តិចសិនអញ្ញាកដាបំបែកបន្តការប្រកួតជាបន្តទៀតមួយជើងសាទេកីឡាករ Chester ឯបន្ទោដើរចូលបាត់មួយជើងស្ដាំម៉ាត់ស្ដាំទៀតរបស់ឯបន្ទោមួយជើងស្ដាំទៀតឆ្វេងស្ដាំឆ្វេងស្ដាំឱកាសវិញសម្រាប់ឯបន្ទោហើយអូបាទ Chester ដកលីបានមកគ្រាហើយបាទដកលីបានបាទឯបន្ទងមួយជើងកាប់ចានទៀតបើសិនជាកីឡាករឯបន្ទងបដួលកីឡាករ Manchester ឲ្យចន្លោះបាត់ត្រឹម3ទឹកបាទទឹកទី1ទឹកទី3ទឹកណាក៏បានដែរស្រាសញ្ញាបែរនៃឧបត្ថម្ភស្រាមួយកេះធំនិងទឹកប្រាក់1លានរៀលបាទ Manchester ដើរកម្លាំងមកជុំចូលជា2ជុំ3ជុំឥឡូវហើយលោកឯបន្ទងឯណេះបាទកំពុងតែសម្លឹងរកកន្លែងណាដែលកីឡាករ Manchester ប្រហែលអត់ទាន់រកឃើញទេបាទចន្លោះសាកមើលសិនលើសល់មួយនាទីទៀតនៅក្នុងទឹកទី1ដែលកដើមទឹកទាត់ក្រៅមួយជើងអត់អីមួយជើងសងទៅវិញអេបថងប្រាំមិនដល់ទេ Manchester អេបថងដេញតាមបាទចលោម៉ាត់ស្ដាំរបស់កីឡាករអេបថងមួយជើងស្ដាំម៉ៃកេសទើចូលទាត់ក្រៅអេបថងកិត្តិជាតិជាលោកម៉ាត់ស្ដាំបានសម្រេចទាត់ក្រៅទៀតអេបថងបាត់កិត្តិជាមែនទែនបាទមិនអាចចិត្តក្តៅទេបាទបើចិត្តក្តៅខ្វះការពិចារណាអាចនឹងបាត់បង់ស្ថានភាពបាទ Manchester គឺជាលោក1 2ទៅលើកីឡាករអេបថងអេបថងក៏សងជើងស្ដាំទៅវិញដែរស្ដាំទៀតលោកស្ដាំដេញតាមអត់ទេបាទអត់មានចន្លោះទៀមបាញ់មិញអេបថងមិនអោសឺឥឡូវនេះដកលៀទាត់ក្រោមអេបថងមិនបញ្ហាអេបថងកំពុងតែសម្លឹងមើលហើយមួយជើងចប់ទឹកទី1ចប់ទឹកទី1